បាទសូមអរគុណលោកនៅសម្ពោះហើយដោយដែលសម្ដេចនាយកជួបបានមានប្រសាសន៍គឺលោកបានស្នើយ៉ាងទទូចសូមឲ្យមានការអន្តរាគមន៍ជាបន្ទាន់ពីអង្គការសហវិជាតិហើយសម្ដេចក៏បានដាក់ចេញនៅយន្តការ 3 ដើម្បីដោះស្រាយបញ្ហានេះដែរគឺការតាមរយៈក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហវិជាតិរួចហើយនឹងទៅតុលាការអន្តរជាតិឬក៏យន្តការអន្តរជាតិណាមួយនេះជាអ្វីដែលជារូបមន្តនៃកម្ពុជាដាក់ចេញដើម្បីធ្វើយ៉ាងណាឲ្យស្ថានភាពនៅតាមព្រំដ
ព្រមតានថៃកម្ពុជានិយោជន៍រដ្ឋមន្ត្រីរៃថៃរុកនេះលោកអភិសិទ្ធវិជាជីវៈបានអះអាងថាចំនួនព្រំដែនថៃកម្ពុជាអាចនឹងត្រូវដោះស្រាយតាមកម្រិតទ្វេភាគីដូច្នេះមិនចាំបាច់សមាគមរបស់ប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានចូលមកសម្រុះសម្រួលអីនោះទេក្រោយអគ្គលេខាអង្គការសហប្រជាជាតិក្នុងនោះមានលោកសូរិន